យខូចណាស់លោកអើយលោកប្រឡាក់ថប់ក៏ប្រឡាក់ថប់ក៏ដែរក៏ដែរអូយក្តៅណាស់លោកអើយលោកអើយហេតុអីនាំខ្ញុំមកទីនេះក្តៅណាស់នោះលោកអងនោះលោកអងកូនលោកអងនៅត្រង់នោះទូមីងពុកបងស្រីក្មួយសត្វមីងសំវល់ក្មួយហើយប្រាប់ម្ដងហើយម្ដងទៀតថាឲ្យក្មួយនេះដោះលែងកូនមនិចទៅក្មួយឯងឃើញទេមីងមិនខកក្មួយទេនេះជាធៀបការកូននេះថ្ងៃមុខថ្ងៃក្រោយឈប់តាក់តងកូនមនិចទៀតឮទេហើយលបងក៏អញ្ចឹងដែរហេរឿងក៏ប៉ុណ្្នឹងសោះក៏ឲ្យគេមកពលៀនម្ដងពីរដងមិនចេះខ្មាស់គេទេអីលោកអើយខ្ញុំយកលុយមកឲ្យអ្នកបងមកជួលរំដាប់ការហើយបើខ្វះខាតអីប្រាប់ខ្ញុំមកចោះណាអ្នកបងរឿងរៀបការប្រាក់កាក់កំភៃអីសោះខ្ញុំចង់ឲ្យល្អមុខមាត់ទាំងអស់គ្នាណាអ្នកបងអរគុណហើយអភិមិនអីទេអ្នកបងអូមីអូននេះចាបងទៅវិញហើយណាចាបងអ្នកបងខ្ញុំលាហើយស្រីឃ្លាតបងគ្រប់រឿងក៏ឡង
្រុកស្រែបងសុំតើអូនមិនអូនឯងមកទីនេះបានហើយអូនយកកូនមកធ្វើអីហើយមិនអូនឯងធ្វើអញ្ចឹងអាពេកបងសុំអូនប្រាប់បងហើយអូននិចបងនិចអូនណាអូនសុំទៅនេះគឺជាជំនឿការស្មានតំណាងឲ្យស្នេហាយើងទាំងពីរដ
ើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច